តើដើរលេងនៅកពតទៅបើថាដឹងតាណាទេអញមកកន្លែងហ្នឹងបាននិយាយទៅកន្លែងហ្នឹងគឺទេសភាពស្អាតដូចគេ review មែនបើប្លង់ថតរូបក៏មានច្រើនតិចទៅធៀមតែកៅអៅមកបើមិនចឹងទេចង់មកអង្គុយ relax នៅហ្នឹងក៏បានដែរនិយាយទៅគឺនៅកន្លែងហ្នឹងគឺខ្យល់កាត់លហើយមែនហើយបើកន្លែងអង្គុយវិញគឺមានច្រើនកន្លែងមែនតើហ្មងចង់អង្គុយនេះក៏បាននោះក៏បានដែរសម្រាប់ទីតាំងវិញគឺនៅភូមិកំពតថ្មីហ្នឹងឯងនិយាយទៅដឹងតែមានអ្នកខ្លះក៏ស្គាល់ឲ្យមើលទៅជិះទៅកន្លែងហ្នឹងប្រហែលជា10នាទីជាងទីទួយទៅនិយាយទៅអត់យូរទេចូលដល់កន្លែងហ្នឹងគឺគេតម្រូវយើងទិញសំបុត្រដែរអញ្ចឹងគឺសំបុត្រមួយដូចជា10000ឬមើលក៏3រៀលខ្ញុំភ្លេចបាត់ហើយខ្ញុំទៅយូរដែរគ្រាន់តែសំបុត្រហ្នឹងចូលដល់ខាងក្នុងហ្នឹងទៅគឺយើងអាចដូរទៅជាផ្អែមក៏បានឬមើលក៏ទឹកកកឈូសក៏បានដែរដោយបើបង្ហាញនេះអញ្ចឹងនិយាយទៅសម្បូរប្លង់ថតរូបមែនហើយប្លង់នេះគឺជាផ្លូវចូលទៅបន្តិចណានៅមានច្រើនកន្លែងជាងហ្នឹងទៀតនិយាយទៅអាចមើលតាមហ្នឹងបានមានតាំងពីភោជនីយដ្ឋានហាងកាហ្វេផ្អែមមានហ្នឹងនិយាយទៅមានច្រើនខ្ញុំទៅដល់ហ្នឹងគឺហៅមុនគេមកគឺហៅកាហ្វេហ្នឹងឯងកាហ្វេហ្នឹងគឺខ្ញុំចាយផ្សេងទេសម្រាប់សម្បត្តិចូលហ្នឹងគឺបដូរយកកាហ្វេអត់កើតទេអញ្ចឹងទៅខ្ញុំក៏បានកំងកាហ្វេឡាតេមួយដែរអញ្ចឹងហើយបន្តមកក៏យកសម្បត្តិហ្នឹងគឺដូរនៅកន្លែងនេះដូរជាផ្អែមខ្មែរក៏បានឬមកក៏ទឹកកកឈូសក៏បានដែរបើទឹកកកឈូសនៅខាងកនហ្នឹងវិញគឺមាន topping ច្រើនមែនតើមកឲ្យមើលតាមហ្នឹងបានអញ្ចឹងនិយាយទៅគឺរៀបរាប់អត់អស់ទេហើយបើផ្អែមខ្មែរវិញក៏មានច្រើនដែរខ្ញុំទៅដល់ហ្នឹងក៏បានបដូរយកទឹកកកឈូសអញ្ចឹងដោយសារតែខ្ញុំខាងញ៉ាំមីយូដែរទឹកកកឈូសនៅខាងកនហ្នឹងអញថារៀងគួរសមដែរអញ្ចឹងដំបងគេនេះវិញគឺសាក់កាហ្វេមុនសិនកាហ្វេនៅខាងកនហ្នឹងគឺខ្ញុំកំងអាយឡាតេបើហូជីកាហ្វេនៅខាងកនហ្នឹងអញថារៀងឆ្ងាញ់គួរសមដែរហើយបន្តមកទៀតគឺទឹកកកឈូសនេះហូជីក៏ឆ្ងាញ់មួយយ៉ាងដែរបន្ទាប់ពីកំងហើយអញ្ចឹងយើងចង់អង្គុយកន្លែងណាក៏បានដែរអញ្ចឹងបាទខ្ញុំនេះវិញគឺបន្ទាប់ពីញ៉ាំហើយអញ្ចឹងបាទខ្ញុំដើរមើលតាមក្រោយមិនចេះតែនិយាយណាគឺកន្លែងកោះធំទលេមែនខ្ញុំទៅលើកទី1ហ្មងកន្លែងអង្គុយមានច្រើនកន្លែងមកលប់ហើយសំខាន់គឺខ្យល់លហើយមែនពេលហ្នឹងអញ្ចឹងទៅបើទៅកពតអត់ដឹងតាណាទេអញមកកន្លែងហ្នឹងបាន